បាទគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចិត្តលេងនៅឆ្នោតវៀតណាមដែលនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរបងប្អូនគ្នាមិនបានយកនៅតម្រុយឆ្នោតថ្ងៃថ្មីមកធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនយើងធ្វើការសងសំណាងទៀតហើយចូលបងប្អូនគ្នាថ្ងៃមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចមេដៃឲ្យមានម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនគ្នាសម្រាប់ចិត្តលើចិត្តហើយតម្រុយបងប្អូនគ្នាហ្នឹងថ្ងៃនេះយើងបានត្រូវត្រង់ហើយនឹងត្រូវអូសទេគេហ្នឹងគឺអំបិលអំបិលហើយលេខខ្ញុំស្ដាយបងប្អូនចាប់ខ្ទង់អូខុនតិចកុំឲ្យត្រូវច្រើនណាបងប្អូនយើងហ្នឹងហើយអញ្ចឹងបងប្អូនតាក់ទងតម្រុយខ្ញុំឲ្យអូស40ហើយនឹង8សម្រាប់លេខត្រីខ្ញុំឲ្យ83 85យើងមាន42ដើម្បីសម្រាប់3លេខយើងមាន182និង385តោះអញ្ចឹងពុកម៉ែបងយើងយើងធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាសម្រាប់លទ្ធផលហើយនឹងតម្រុយដែលបានចេញនៅម៉ោង4ណាបងប្អូនតម្រុយនិងលទ្ធផលដែលបានចេញម៉ោង4តោះអឹមលេខថ្ងៃនេះពុកម៉ែបងយើងថ្ងៃនេះគឺយើងសម្រាប់បោះវាលេខចេញ08 3លេខចេញ101ផ្អាពីលេខចេញ8គុត3លេខចេញ727 8ពីលេខចេញ15 3លេខចេញ854បសេពីលេខចេញ54 3លេខចេញ158ហើយនឹងបដីពីលេខចេញ14 3លេខចេញ585ខ្ញុំស្ដាយបងនេះកន្លែងហ្នឹងខ្ញុំស៊ីមកគ្រាប់បើសិនជាខ្ញុំយក85ទៅមុខចូលបាត់ពុកម៉ែយើងអឺនេះនិយាយថាចូលមិនខ្មិចពុកម៉ែយើងកន្លែងនេះខ្ញុំយកខ្ញុំយកធ្វើ385ហើយបើយកបើខ្ញុំយកដាក់85មកមុខដាក់83មកក្រោយយក858អូខុសដែលបងប្អូនគ្នាអត់ត្រូវអត់ត្រូវឯណាច្រឡំច្រឡំ858វាចេញ585ហើយបងប្អូនគ្នាហ្នឹងអត់ត្រូវតែសំខាន់អា3លេខទីមកគ្រាប់ទៀត182បងប្អូនគ្នាកន្លែងហ្នឹងមក13មកចូលបាត់អើបើមក13ក៏ចូល385បើមក12ក៏មកក៏ចូល128លេខកន្លែងប៉ុស្តិ៍ B នេះកន្លែងនេះបងប្អូនគ្នានេះកន្លែងហ្នឹងមក13ក៏ចូល385បើមក12ក៏ចូល128ដែរគឺស្ដាយមែនទេបងប្អូនគ្នាវាមកឆាកមកគ្រាប់មកគ្រាប់ហ្នឹងហើយវាមកចឹងវាធ្វើរឹកចឹងចឹងតែដល់8គេបាន8អូសនេះបងប្អូនគ្នាបានមកគ្រាប់ដែរហើយ10យើងស្ដាយយើងឲ្យ18ហើយកូនធីមស្ដាយដូចគ្នាលេងអឺបើសិនអ្នកលេងអូសគឺចូលចូលរហូតមកប៉ុន្តែខ្ញុំអត់ឲ្យអូសទេសម្រាប់លេខតែអ្នកលេងរបស់ខ្ញុំដឹងណាព្រោះខ្ញុំដាក់ឲ្យ3គ្រាប់លេង2ប៉ុស្តិ៍ហើយអឺហ្នឹងហើយអ្នកដែលឆាតមកខ្ញុំគឺគាត់ដឹងហើយព្រោះលេខដាក់ឲ្យ2ខ្ទង់3ប៉ុស្តិ៍អូសតាអឺ BD B B BC BC ក៏ចូលដែរលេខហ៎ព្រោះលេខវាចេញទាំងអស់លេខខ្ញុំចឹងស្ដាយបងប្អូនគ្នាហ្នឹងហើយហើយអឺចឹងម៉ោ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 ង4នេះគឺយើងចូលបាន18អូណាបងប្អូនគ្នាយើងឲ្យ83 85ចឹងវាមក8គុតមិនជាបញ្ហាទេបងប្អូនគ្នាហ្នឹងហើយតែយប់ឡើងយើងនៅតែបានណាចឹងតាក់ទងនឹងតម្រុយគឺខ្ញុំឲ្យតារាទេខ្ញុំឲ្យអូស8 40ហើយត្រេង83 85 42 18តារាទេបងប្អូនគ្នា3លើកយើងមាន182ហើយនឹង385តារាហ្នឹងតោះយើងធ្វើការផ្ទៀងផ្ទាត់ដល់គ្នាហ្នឹងហើយពុកម៉ែយើងសម្រាប់ប៉ុស្តិ៍សម្រាប់ម៉ោង6អឺម៉ោង6ដល់នេះប្រអាពីលើគេចេញ8គុត18 44 56ឈឺចាប់ហ្នឹងលេខអឺប្រអា3លេខចេញ9 10គុត906 074ហើយនឹង8ពីលេខចេញ52 3លេខចេញ7 100 117បើសិនពីលេខចេញ17 3លេខចេញ521ហើយនឹងបដេពីលេខគេចេញ57 3លេខចេញ211ណាបងប្អូនគ្នាអញ្ចឹង3លេខយើងអត់ត្រូវទេចាស់ហើយបងប្អូនគ្នាអានេះអើយអត់ត្រូវបងប្អូនគ្នាអត់ត្រូវហ្នឹងអឺ3លេខអត់ត្រូវទេតែយើងបាន18 18 40អូ8អូដែរហ្នឹងបងប្អូនយើងហ្នឹងហើយបាន3ក្រុមនេះឯងអានេះមកឡើងមកក្រុមនោះចូលដប់បដ ாய் អត់ចឹងយើងស្ដាយមែនទេពុកម៉ែយើងមិនសូវមិនយើងអត់បានត្រូវទេតែថ្ងៃនេះយើងបានត្រូវណាហ្នឹងហើយអឺហេងមែនទេពុកម៉ែយើងហើយយើងបាទដូចដូចខ្ញុំបញ្ជាក់ចឹងបងប្អូនតម្រុយថ្ងៃខ្លះក៏ហេងថ្ងៃខ្លះក៏សយណាថ្ងៃខ្លះក៏ត្រូវចំថ្ងៃខ្លះទៅក៏អត់ចឹងទៅហ្នឹងហើយហើយអធិស្ឋានទៅដល់ពុកម៉ែបងយើងផងតើតនឹងតម្រុយដល់បានត្រូវហើយចូលរួមត្រេកអរពុកម៉ែបងយើងដល់បានត្រូវត្រូវណាបងប្អូនគ្នាតោះឥឡូវយើងកុំឲ្យខាត់ពេលពុកម៉ែបងប្អូនគ្នាយើងចូលទៅរំលឹកថ្ងៃថ្មីតែម្ដងសម្រាប់ថ្ងៃទី 12បងប្អូនថ្ងៃ12ហើយយើងមុនចូលតម្រុយថ្ងៃថ្មីបងប្អូនអ្នកគ្នាកុំភ្លេចជួយចុច share ឲ្យ admin follow page តាមដាន page ម្នាក់មួយផងហើយសម្រាប់ពុកម៉ែបងប្អូនអ្នកក្នុង YouTube គ្រាន់តែចុចចុចជាវនិងចុចមេដៃឡើងលើណាបងប្អូនអ្នកចុច follow ចុចតាមដាន page ចុច share ចុចជាវហ្នឹងចុចមេដៃឡើងលើដល់ពេលខ្ញុំបង្ហោះវីដេអូឬក៏តម្រុយថ្មីថ្មីទៅវានឹងលោតចូលទូរស័ព្ទដៃពុកម៉ែពួកយើងបានទស្សនានិងបានមើលភ្លាមៗមុនគេតែម្ដងហើយប្រយ័ត្នតម្រុយគឺអត់មានការបង់សេវាឬក៏បង់លុយទេចឹងខ្ញុំសូមវិញបងប្អូនចុចមេដៃឡើងលើម្នាក់មួយ share ម្នាក់មួយហេងហេងទាំងអស់គ្នាណាបងប្អូនយើងតែពេលខ្លះទៅដាក់ខុសរៀងលាលាដែរបងប្អូនតាអញ្ចឹងមិនអីបងប្អូនយើងចូលទៅតម្រុយតែម្ដងសម្រាប់តម្រុយថ្ងៃនេះគឺយើងអូសអាដែរបងប្អូនលេខនេះខ្ញុំអូស8ខ្ញុំអត់តាណាច្រើនទេអឺកៅខ្ញុំតាមមួយថ្ងៃអត់ចេញសោះបងប្អូនគួរតាមអត់នេះគួរឬមិនគួរពុកម៉ែមកយើងឥឡូវមិនបាច់ដល់នេះខ្ជិលគួរតាទៅបណ្ដោយតាចាំតិចបងប្អូនចាំតិចដល់ខ្ញុំបងប្អូននេះអ្នកដល់លេខគឺយើងអូសនៅ8 20ត្រាប់ប៉ុងយើងលេងអាហូ B C D ចឹងណាបងប្អូនហ្នឹងហើយតែលោកម៉ែយើងលេងទេហើយស្រឡាញ់មួយណាយើងលេងមួយហ្នឹងទៅបងប្អូនសិនជាលេងម៉ោង4អត់ទៅខ្ញុំតដល់ម៉ោង6ណាហ្នឹងហើយហើយសម្រាប់ពីលេខត្រេងពុកម៉ែបងយើងសម្រាប់ពីលេខត្រេងគឺយើងមានលេខនេះបាច់ត្រាឆ្ងាយទេបាទ2បាទ4ហើយ20គឺយើងមាន23 23សេ32 23បងប្អូនយើងហើយក្របបន្តទេបងប្អូននេះគឺយើងមាន19ហ្នឹងហើយហើយបងប្អូននេះបើសិនជាលេងម៉ោង4អត់ត្រូវតដល់ម៉ោង6ដូចគ្នាចាក់ត្រង់គុណត្រឡប់ណាបងប្អូនយើងហ្នឹងហើយហើយ8 8 10ហ្នឹងលេងស្អាតមែនទេបងប្អូននេះនិយាយមែនណា8 10តែ10នេះខ្ញុំអត់ទៀងទេបងប្អូននេះអត់ដឹងថាម៉ោងណាទេតែមានអីបងប្អូនលេងតែ2គ្រាប់ហ្នឹងទេនិយាយទៅលេងខ្ញុំដាក់គឺសិតលេងខ្ញុំស្រឡាញ់ម៉ោង4ម៉ោងអាម៉ោង4នេះគួរតែលេងនៅលេខ8 10ហ្នឹងបងពុកម៉ែយើងហើយចាក់ត្រង់គុណត្រឡប់ណាបងប្អូនយើងលេងតិចតិចទៅមានតែលើកទឹកចិត្តឲ្យលេងច្រើនច្រើនទេពុកម៉ែយើងទាក់ទងនឹង3លេខ3លេខគឺយើងមាននៅវាចេញថ្ងៃនេះចេញ117ខ្ញុំមាន177និង319ចុះពុកម៉ែអ្នកគ្នាអាចធ្វើការគុណបានពុកម៉ែយើងហ្នឹងហើយស្រឡាញ់លេខអីយើងលេខលេខហ្នឹងណាពុកម៉ែយើងអាចធ្វើការគុណបានតែតនឹង100ថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេពុកម៉ែអ្នកគ្នាជូនពរពុកម៉ែអ្នកគ្នាត្រូវត្រូវចាំចាំអ្នកគ្នានៅ100ថ្ងៃថ្មីអ្នកគ្នាណាសូមអរគុណសូមជម្រាបលាបាយបាយ។